ជំរាបសួរលោកគ្រូខ្ញុំជាវាសារបស់លោកគ្រូមហាបរិយានថ្នាក់ទី11ថ្ងៃនេះខ្ញុំមកតស្នាយលំហាត់ស្វីតសរសេរតាមតួនៃស្វីតរបស់ចឹងលំហាត់របស់យើងគេឲ្យ AN ស្មើនឹង2ស្វាយគុណដល់ N បូក2លក្ខណៈរបស់យើង N នៅចំណុច1និង5ចឹងយើងនាំឲ្យ B1 ស្មើនឹង2ស្វាយគុណដល់1បូក2ស្មើនឹង2ស្វាយគុណ1មានន័យថាកន្លែងណា n ចំនួនដោយ1អញ្ចឹង2របស់យើងគឺស្មើ1អញ្ចឹង2ស្វាយគុណ1ស្មើនឹង2ចុះមកដល់ b2 របស់យើងគឺស្មើនឹង2ស្វាយគុណដល់2បូកឲ្យនឹង2ស្មើនឹង2ស្វាយគុណ0គ្រប់ចំនួនទាំងអស់ស្វាយគុណ0គឺស្មើនឹង1ចឹង2ស្វាយគុណ0របស់យើងគឺស្មើនឹង13ស្មើនឹង2ស្វាយគុណដល់3បូកឲ្យនឹង2ស្មើនឹង2ស្វាយគុណដល់1ដល់3បូក2ស្មើនឹង2ស្វាយគុណដល់1កូយើងដាក់នៅដដែលស្មើនឹង1លើ2ស្វាយគុណ1មិនបាន1នោះលើ2ស្វាយគុណ1ដោយសារតែរូបមន្តរបស់វាគឺ a ស្វាយគុណដល់ n ស្មើនឹង1ស្វាយគុណសាននឹង1 a ស្វាយគុណ n អញ្ចឹង1លើ2ស្វាយគុណ1ស្មើនឹង1លើ2 b4 2ស្វាយគុណដល់4បូកឲ្យនឹង2ស្មើនឹង2ស្វាយគុណដល់យើងធ្វើដូចនៅលំហាត់ខាងលើហ្នឹងដូចគ្នាស្មើនឹង1លើ2ស្វាយគុណ22ស្វាយគុណ2ស្មើនឹង2គុណឲ្យនឹង2អញ្ចឹងចម្លើយរបស់យើងគឺស្មើ1លើ4 B5ស្មើនឹង2ស្វាយគុណដល់5បូកឲ្យនឹង2ស្មើនឹង2ស្វាយគុណដល់3ដល់5បូក2ស្មើនឹង2ស្វាយគុណដល់3កូយើងនៅដដែលអញ្ចឹងស្មើនឹង1លើ2ស្វាយគុណ32គីបចឹង2គីបរបស់យើងគឺស្មើនឹង2គុណឲ្យនឹង2គុណឲ្យនឹង2 3ដងចឹងចំណាយស្មើនឹង1លើ8